សួស្តីលោកលស្រីទ្រុទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយកម្មវិធីរបស់ទូរទស្សន៍កម្ពុជាទាំងក្នុងនិងក្រៅប្រទេសជាទីគោរពកម្មវិធីទីក្រុងល្អចរាចរណ៍មានសវត្ថិភាពរបស់ទូរទស្សន៍កម្ពុជាបានវិលមកជួបលោកនាងវិញហើយកម្មវិធីរបស់យើងតែងតែបង្ហាញជូនលោកអ្នកអំពីចំណុចខ្វះចន្លោះនៃការបើកបររបស់បងប្អូនប្រជាប្រដ្ឋមិនគ្រប់ច្បាប់ចរាចរណ៍នៅក្នុងរាជធានីភ្នំពេញ ហើយនៅក្នុងសប្តាហ៍នេះកម្មវិធីរបស់យើងនឹងលើកយកទិដ្ឋភាពនៃការធ្វើចរាចរណ៍នៅត្រង់ចំណុចនៃភ្លឺស្តុបវិញម្ដងថាតើមានទិដ្ឋភាពយ៉ាងណាគឺជាការបង្ហាញនៃមតិចូលរួមរបស់និស្សិតអ្នកសារព័ត៌មាននិងប្រជាពលរដ្ឋយើងដែលតាក់ទងទៅនឹងបញ្ហាចរាចរណ៍បច្ចុប្បន្ននេះដូច្នេះសូមជួយលោកអ្នកតាមដានទស្សនាដោយតទៅ បញ្ហាចរាចរណ៍នៅក្នុងរាជធានីភ្នំពេញជាបញ្ហាដ៏ស្មុគស្មាញមួយបច្ចុប្បន្ននៅលើដងផ្លូវសាធារណៈនានាយើងឃើញថាការធ្វើចរាចរណ៍គឺមានភាពមមាញឹកប៉ុន្តែការធ្វើចរាចរណ៍របស់ពលរដ្ឋមួយចំនួនគឺមិនសូវយកចិត្តទុកដាក់គោរពច្បាប់ចរាចរណ៍ពិសេសគឺការមិនគោរពផ្លាកសញ្ញាមិនគោរពគំនូសសញ្ញានិងមិនគោរពភ្លើងសញ្ញាចរាចរណ៍ជាដើម ភាពអត់សណ្ដាប់ធ្នាប់ដែលបង្កឡើងដោយសារអ្នកមិនគោរពច្បាប់ទាំងនេះបានជះឥទ្ធិពលមិនល្អចំពោះសង្គមកម្ពុជាលើបញ្ហាចរាចរណ៍នាពេលបច្ចុប្បន្ននេះចំពោះខ្ញុំផ្ទាល់ខ្ញុំយល់ថាចរាចរណ៍វាមានការណែនតាន់តាប់ពិសេសនៅពេលខ្លះនៅស្តុបតែម្ដងគឺអ្នកខ្លះគាត់ឈប់ដូចមិនសូវមានច្បាប់គោរពតាមច្បាប់សម្រាប់ប្រមាណទេហើយពិសេសដូចកំនូសត្រូវអ្នកថ្មើរជើងឆ្លងកាត់ ក្រោយពីបាក់គាត់ទៅដើរវៀងចូលវៀងឡើងជុំកាត់ធ្វើឲ្យចង់ដល់កន្លែងផ្លូវធ្វើគេជិះកាត់ផងជុំកាត់អាចមានគ្រោះថ្នាក់អ្នកខ្លះអាចទៅហួរគំនូសអ្នកខ្លះវិញដូចអាងតែបលិសអត់នៅផងទៅពហួរហ្មងទៅដេញវើលអាខាងមកបជាទៅផងបើហើយចំពោះការយកដូចជាបងៗបលិសគាត់ដូចជាមិនសូវចាប់អារម្មណ៍ហ្មងដែរប៉ុន្តែចំពោះខោគំនូសឯងការពីចាប់ដើមធ្វើគំនូសនឹងភ្លាមៗខ្ញុំឃើញគាត់ ដូចជាមានការជួយណែនាំខ្លះដែរប៉ុន្តែដល់ថ្ងៃនេះគាត់លេចឡើងសើរវល់ខ្ញុំឃើញមនុស្សឆ្កោងច្រើនណាស់ការឈប់ហើយប៉ូលីសគាត់អត់ទូបអីគាត់នៅឈរនៅជិតហ្នឹងក៏គាត់អត់បានមកប្រយ័ត្នដែរអ្នកដែលឈប់រំលងទៅលើកនុសសម្រាប់មនុស្សដើរឆ្លងកាត់ហ្នឹងជួនកាលគាត់អត់ចាប់អារម្មណ៍រឿងហ្នឹងទេតាមពិតប្រជាពលរដ្ឋ បើសិនជាគ្មានមនុស្សគ្មានប៉ូលីសចរាចរណ៍នៅចិត្តអាហ្នឹងគាត់ខុសគាត់ត្រូវគឺជាកំហុសរបស់គាត់ព្រោះគាត់ចង់ឲ្យបានឈ្នះគេតែមុនក៏ប៉ុន្តែបើមានមនុស្សមានប៉ូលីសចរាចរណ៍នៅចិត្តគួរតែលោកប៉ូលីសគាត់ជួយអប់រំទៅប្រជាពលរដ្ឋថាអ្នកសុំអស់លោកថយទៅខាងក្រោយទៅដើម្បីទុកដំណើរហ្នឹងឲ្យកុំឲ្យវាស្ទះទៅកន្លែងដទៃទៀតជាយោបល់របស់ខ្ញុំការសង្កេតពីរបស់ខ្ញុំខ្ញុំថាភាគច្រើនខាងប៉ូ
គិតពីពលាសូមសរសើរដើម្បីធ្វើឲ្យចរាចរណ៍នៅលើដងផ្លូវសាធារណៈមានសណ្ដាប់ធ្នាប់និងមានរបៀបរៀបរយគឺមិនមែនជាការទទួលខុសត្រូវរបស់សមត្ថកិច្ចឬស្ថាប័នណាមួយតែឯងនោះទេប៉ុន្តែគឺជាកាតព្វកិច្ចរបស់ពលរដ្ឋគ្រប់រូបដែលត្រូវចូលរួមអនុវត្តគោរពច្បាប់ចរាចរណ៍បញ្ហានេះខ្ញុំវាអាស្រ័យទៅលើប្រជាជនយើងគោរពមានឆន្ទៈគោរពច្បាប់ចរាចរណ៍ហ្នឹងទៅពីច្រើនខ្ញុំឃើញថាប្រហែលជា 90% អ្នកដែលគោរពគឺនៅតែគោរពចឹងល្អប៉ុន្តែមួយចំនួនមិនបានចាប់អារម្មណ៍ទេសម្បីតែភ្លើងក្រហមក៏នៅតែមិនអនុវត្តទេទៅតែបង្កឲ្យមានការគ្រោះថ្នាក់កើតឡើងខ្ញុំជាទស្សនៈខ្ញុំផ្ទាល់ថាវាអាក្រក់មើលណាស់ពិសេសចំពោះភ្ញៀវបរទេសតែម្ដងអ្នកទេសចរគឺគាត់មើលមកថាប្រទេសយើងជាប្រទេសមួយពីមុនមានច្បាប់ទម្លាប់គ្រប់គ្នាទន់ភ្លន់តែមកដល់សម័យបច្ចុប្បន្ននេះគឺមានការដូចជាគ្មានគេហៅថាមិនសូវគ្រប់ច្បាប់ចរាចរណ៍ធ្វើឲ្យអបអន់កិត្តិយសជាតិយើងតែម្ដងខ្ញុំក៏ធ្វើការមួយបរទេសដែរគឺច្រើនគេតម្លៃថាខ្មែរយើងមួយចំនួនហ្នឹងអ្នកបើកបរមិនគ្រប់ច្បាប់ចរាចរណ៍អាហ្នឹងវាអាចជះឥទ្ធិពលដល់ទេសជាតិដែរខ្ញុំសូមទំនុកពោដល់សាលាក្រុងលំពេញក៏ដូចជាទីកម្មនគមរដ្ឋាភិបាលភ្នំពេញនឹងថាធ្វើយ៉ាងម៉េចសូមពង្រីកការផ្សព្វផ្សាយឃោសនាតាមរយៈទូរទស្សន៍ឲ្យបានច្រើនផ្សព្វផ្សាយពីបាត់ចរាចរណ៍ដើម្បី
ở bị chuyên dương thập dương là non nè ăn là từ một tới giờ chưa biết ca của tỉnh lại là làng sông nằm po từ bon paul này ở bị chuyên từng ó sông pe thuê trà chó cột tam cầm nâu ở bàn trầm trời cầm mọi miền bánh hà ste rồi có miền ruộng nại xây xây ai xây bon bon lấy sông ở mẹ ta chui sầm rùa trà chó chui này nằm quạt cho ở bàn trầm trời tam cầm nâu và miền mặt tây khá thả cả cả láng nơi cầm nàn diện chốn cứ chơi cát tá đã bằng co ở trà chó miền phía chẳng ít vận tải nẹt khá tiết ban này đằng thả cát tá đã bằng co ở trà chó nên lựa đồng phơi nì ní nơi khôn ri thân nếp nung pin nếp bắp chấm bón miền phía chẳng ít nú cứ mình mét bàn đà mộc bịch tài cát tá diện chốn rư cát tá phơi nụ tề phía trán nơi cả bằng co ở miền cả cọ té nâng cù thân nẹt trà chó nên lựa đồng phơi phía trán cứ bàn đà mộc bịch cát tá mình nú bị xé, nẹ bạc bò mình cổ rộp chứ bác, nẹ bạc bò bằng miền cài dược dối, đại chiếc đàm hẹt bằng cò ấy miếng bà nhà hà. Nông niêm nhóm chìa nẹ bà xét mà nẹ, nhóm trong sản phẩm phô ôi lô bà lý, tì môi quạt chui ở sợt một hướng năng, hướng cà chóng chôn tui tạch năng bị tôi tên đo thông mà lẹ nạ thông. Ôi quạt chui ọp rộm bộ năng ấy bán trả ơn. Ở mình men tầm khăn từ lơ hai kia từ phạm vì này ấy thế ở rộm ở trào tiếp của em chỉ chôn mai dưới nơi cò trào na tiếp tiết nhóm sản phẩm po đó là phải chia po rót từng ó đại phụ quạt bảo bò đó là không thì còng hôm nay thì còng với túi na mình với trào mình chăng xong rồi quạt miền tì muối cứ bị cái hai thực chất che cái rúc nia từ vinh từ mao anh ấy hay vì ọt bánh hà thì cái na dương ọt ọt cái rúc nia từ vinh từ mao dương che thật chọn nhiều cái này đấy anh ấy cầm hộp nâng cái căn ta thôi ôi cái lọ cái co nó không lâu hay gì với lâu từ tôi tiết chẳng còn kiếm sản phẩm po ôi còn miền là người ta thực chất và sao chiên ôi thông chiên ca của lúc chụp bắp nó từ tiết còn cái nào thực chất vì chết ăn cua nên từ bên trong món tình tôi tới vì sầm rúa từ lơ nẹt đọt tay cầm ôi chơi yên bài diễn từng ôi khné trên nét bắc bo miền ca chụp chốn áp xe sải khné bác bó đòi mình cả bóng bởi chát nâng cổ rụp chấp bắp nối dưới nâng khai chế bố rốt tại mình sự chi vật thoa là ố nông cá bác bó lực vì nít tiết bà nhà hà cọ xe bà nhà hà cổ thân nạ nâng trớt bàn cắt bằng thói hay sao là thoa dần công chết nâng trớt bàn lớp cầm bù លោកនេះជាទីគោរពដើម្បីឲ្យទីក្រុងល្អចរាចរណ៍មានសុវត្ថិភាពមានតែការជួមពីយើងទាំងអស់គ្នាយើខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមកែវសុធិមាដែលបានឧបត្ថម្ភគ្រប់គ្រងកម្មវិធីរបស់យើងខ្ញុំតាំងពីដើមរៀងរហូតមកសូមអរគុណផងដែរជាមួយនឹងក្រុមផលិតនៅគន្លូជីវចលស្ថាបកធូនដែលបានផ្ដល់រូបភាពកតកតាជាលក្ខណៈអប់រំសម្រាប់កម្មវិធីរបស់យើងខ្ញុំសូមអរគុណជាមួយនឹងប្រិមត្តទស្សនិកជនដែលបានយ